ម៉ាម៉ាក់ណាខ្លះកម្ដៅទឹកដោះអត់ទាន់ទេកូនស្រែកយំបែកផ្ទះតែម្ដងឆ្លើយតបទៅសំណួរដែលម៉ាក់សួរថាតើខ្ញុំកម្ដៅទឹកដោះមិនលឿនតែអត់ខូចគុណភាពទឹកដោះទី1ខ្ញុំចូលចិត្តស្តុកទឹកដោះនៅក្នុងកែវថ្មព្រោះថានៅពេលដែលខ្លះសេឆាប់ត្រជាក់ហើយពេលដែលកម្ដៅវិញគឺលឿនមែនទែនអាចសាកល្បងផ្ទាល់បានគឺលឿនជាងដបជ័រទី2គឺខ្ញុំតែងតែចាក់ទឹកទុកស្រាប់នៅក្នុងម៉ាស៊ីនកម្ដៅតែម្ដងព្រោះថាធ្វើបែបនេះវាចំណេញពេលហើយបើការកូននៅទឹកខែងាកងាកមុំគឺខ្ញុំបើកកម្ដៅទឹកហ្នឹងចោលតែម្ដងនៅពេលដែលត្រូវការគឺកម្ដៅបានភ្លាមភ្លាមតែម្ដងតែអាចធ្វើបានណាតើតែម៉ាស៊ីនកម្ដៅឆ្លាតវៃបែបនេះបានន័យថាកំណត់ជាសីតុណ្ហភាពទោះបីជាយើងដោតចោលក៏ដោយក៏វាអត់មានឡើងសីតុណ្ហភាពលើសពីនឹងដែរគឺអត់មានប៉ះពាល់សោះឡើយទៅលើគុណភាពទឹកដោះម៉ាស៊ីនកម្ដៅឆ្លាតវៃ all in one ម៉ាមីមួយនេះមិនត្រឹមតែកម្ដៅទឹកដោះបានទេកម្ដៅបបរក៏បានរំលាយទឹកដោះបកកក៏បានសំខាន់ណាចំហុយសម្រាប់មេរោគដោះបានថែមទៀតផងស៊េរីថ្មីនេះគឺកាន់តែទលាជាងមុនហើយមានថែមផលិតផលច្រើនមែនតើថែមទាំងប្រដាប់ចាប់ដបថែមទាំងអេប៉ុងលាងដបថែមទៀតផងមិនដឹងប៉ះពាល់សុខភាពកូនយ៉ាងណាទេបង្កកទឹកដោះនៅក្នុងថង់ផ្លាស្ទិកហើយយកទៅកម្ដៅក្តៅក្តៅទៀតអញ្ចឹងមានម៉ាម៉ាក៏ធ្លាប់ឆ្ងល់ពីចំណុចនេះច្រើនខ្ញុំក៏ធ្លាប់ប្រឹក្សាជូនគាត់ដែរតែម្ដងនេះក៏ឃើញមានម៉ាម៉ាគាត់ comment នៅក្នុង TikTok អញ្ចឹងធ្វើជាវីដេអូចែករំលែកជូនម៉ាម៉ាទាំងអស់គ្នាតែម្ដងសម្រាប់ការកម្ដៅនេះអត់មានប៉ះពាល់ទេម៉ាម៉ាដោយសារតែថង់ដែលយើងយកមកប្រើប្រាស់ស្តុកទឹកដោះនេះគឺជាថង់ប្រភេទ BPA free ដែលម៉ាក់អាចយកទៅកម្ដៅដោយអត់បញ្ហាទេហើយលើសពីនេះទៀតថង់ស្តុកទឹកដោះនេះគឺជាប្រភេទ sterile បានន័យថាមានអនាម័យសម្រាប់មេរោគរួចរាល់ហើយការស្តុកទឹកដោះគឺគេប្រើថង់បែបនេះមិនមែនប្រើថង់ធម្មតានោះទេថង់ច្រកទឹកដោះម៉ាមីនេះគឺងាយស្រួលប្រើមែនទែនជាពិសេសក្នុងការដកខ្យល់ដោយសារតែជាប្រភេទថ្លាងាយស្រួលមើលឃើញទឹកដោះច្បាស់ល្អកាន់តែពិសេសកន្លែងចាក់ចូលផ្សេងកន្លែងចាក់ចេញផ្សេងរក្សាអនាម័យបានល្អមែនទែនហើយអត់ងាយកពុបលាក់លាក់នោះទេព្រោះរុនចេញហ្នឹងក៏ទូចដែរទុកទឹកដោះក៏បានច្រើនដែររហូតដល់250មីលីលីត្រនិយាយទៅអ្នកដែលមានទឹកដោះតិចក៏អាចប្រើបានដែរព្រោះពេលបកកទឹកដោះហ្នឹងនឹងត្រូវរីកមានមួយប្រអប់មានរហូតដល់30សន្លឹកហើយតម្លៃសមរម្យមែនទែនក្នុងឈុតម៉ាស៊ីនបូមទឹកដោះម៉ាមីក៏មានដែរហើយពេលទិញជាឈុតចឹងគឺមាន free ជាម៉ាស៊ីនកម្ដៅទៀតគឺចំណេញខ្លាំងមែនតើម៉ាស៊ីនបូមទឹកដោះមានគុណភាពល្អហើយមានការណែនាំការប្រឹក្សាការធានាទៅលើម៉ាស៊ីនហើយមាន free ច្រើនមែនតើម៉ាស៊ីនកម្ដៅទឹកដោះទាំងពីរនេះខុសគ្នាមិនខ្លះទៅតើធ្វើមិនដឹងថាមួយណាដែលយើងគួរប្រើទៅតោះឥឡូវខ្ញុំមកប្រៀបធៀបជូនម៉ាម៉ាក់ទាំងអស់គ្នាទាំងពីរប្រភេទនេះគឺសម្រាប់កម្ដៅទឹកដោះដូចគ្នាហើយក៏ឆ្លាតវៃដូចគ្នាដែរគឺកំណត់សីតុណ្ហភាពមិនមែនកំណត់ជានាទីទេអញ្ចឹងអត់បារម្ភថាខូចគុណភាពទឹកដោះនោះទេសូម្បីតែយើងភ្លេចអីក៏អត់បារម្ភថាក្តៅពេករលាកមាត់កូនអីដែរមិនមែនត្រឹមតែកម្ដៅទឹកដោះហើយអាចកម្ដៅទឹកទុកឆុងម្សៅដោះគោបានទាំងពីរហ្នឹងចំណុចដែលខុសគ្នាមួយគឺដោតរុយប្រើនៅផ្ទះអាមួយទៀតវិញចល័តអាចយកចេញទៅខាងក្រៅបានអត់ចាំបាច់ប្រើខ្សែទេសាកថ្មហើយគឺប្រើបានតែម្ដងហើយអត់ត្រូវការទឹកទេគឺផ្កាប់បែបនេះម៉ាស៊ីនកម្ដៅនេះ discount ហើយថែមជាប្រដាប់ចាប់ដបក៏ដូចជាអេប៉ុងលាងដបមួយដែរមាន promotion discount តែបើម៉ាក់ចង់បាន free ទិញឈុតម៉ាស៊ីនបូមទឹកដោះម៉ាមីជាឈុត A នៅក្នុងថ្ងៃនេះគឺបានតែម្ដងហើយម៉ាស៊ីនកម្ដៅចល័តនេះក៏ free ដែរ free ជាក៏បែបនេះចំនួន4សម្រាប់ម៉ាម៉ាក់យកទៅប្រើប្រាស់ជាមួយនឹងដបដែលមានទំហំផ្សេងផ្សេងគ្នាហើយ free ជាកំប៉ុងម្លែកម្សៅទឹកដោះគោមួយទៀតតែម្ដងចំណេញហើយថែមខ្លាំងច្រើនមែនតើម៉ាស៊ីនកម្ដៅចល័តភាគច្រើនណាប្រអប់ទូចទូចទេព្រោះអត់មានអីថែមក្នុងហ្នឹងប៉ុន្តែពីខាងម៉ាមីគឺថែមច្រើនមែនតើហើយ promotion discount 30%ទៀតសម្រាប់ខ្ញុំគឺប្រើទាំងពីរដោយសារតែនៅផ្ទះខ្ញុំត្រូវការកម្ដៅហើយខ្ញុំក៏អាសាចេញក្រៅដែរប៉ុន្តែម៉ាម៉ាអាចរើសទៅតាមតម្រូវការបានមិនត្រឹមតែអាចកម្ដៅទឹកដោះដោយអត់ខូចគុណភាពអាចកម្ដៅអាហារអាចចំហុយសម្រាប់ពេលរោគដបហើយនេះវិញគឺខ្ញុំប្រើម៉ាស៊ីននេះយកមកស្ងោរពងទាតែម្ដងមានរឿងអីអត់បានម៉ាម៉ាអាចប្រើរហូតដល់ចំហុយសម្រាប់មេរោគអីអញ្ចឹងគ្រាន់តែស្ងោរពងទាអត់មានជាបញ្ហាទេមានម៉ាស៊ីនកម្ដៅម៉ាមីឆ្លាតវៃមួយនេះគឺអត់ពិបាកតែម្ដងព្រោះថាកម្ដៅអត់ខូចគុណភាពទឹកដោះនោះទេព្រោះវាឆ្លាតវៃកំណត់ជាសីតុណ្ហភាពហើយប្រើបានច្រើនមុខមែនតើកម្ដៅទឹកដោះក៏បានកម្ដៅបបរហើយថែមទាំងរំលាយទឹកដោះបង្កកបានថែមទៀតផងសំខាន់ណាធ្វើជាម៉ាស៊ីនចំហុយសម្រាប់មេរោគក៏បានដែររាល់ការ order មានការ free ជាអេប៉ុងលាងដបក៏ដូចជាប្រដាប់ចាប់ដោះដែរតែបើសិនជាម៉ាក់ចង់បានម៉ាស៊ីនកម្ដៅពហុមុខងារឆ្លាតវៃមួយនេះ free តែម្ដងគឺគ្រាន់តែទិញឈុតម៉ាស៊ីនបូមទឹកដោះម៉ាមីនៅក្នុងថ្ងៃនេះបានទាំងម៉ាស៊ីនបូមទឹកដោះមានគុណភាពបូមទៅបានផលក៏ដូចជាម៉ាស៊ីនកម្ដៅទឹកដោះ free តែម្ដងថែមទាំង free ការបង្រៀនការណែនាំអំពីគន្លឹះបូមទឹកដោះឲ្យបានច្រើនវិធីរក្សាទុកទឹកដោះវិធីកម្ដៅឲ្យបានត្រឹមត្រូវថែមទៀតផង។